ញដល់រួចទៅយកមកបាទនេះគឺស្ត្រីជាម្ដាយបាទបាទនេះគឺសកម្មភាពកំពុងរុករកក្មេងនៅដែលលំទឹកបាទអាយុ7ឆ្នាំបាទនៅក្នុងវត្តមួយថានៅក្នុងស្រះមួយនៃវត្តខុសតារាមហាវត្តប្រាជ្ញបាទអ្នករៀវរត់អ្នកមុជទឹករករៀវរត់សពនេះបាទអាងថាបានប៉ះដៃហើយប៉ុន្តែយកអត់ទាន់បានបាទបាទនេះគឺស្ត្រីជាម្ដាយបាទអត់ចាក់តងទៅសាលាក្រុងគេយក